ល្បិចទី6គ្មានតែអាចបង្កើតឲ្យមានគ្មានតែអាចបង្កើតឲ្យមាននិយាយឲ្យងាយស្ដាប់គឺគ្មានខ្យល់តែអាចបង្កើតឲ្យមានរលកគ្មានរឿងអាចបង្កើតឲ្យមានរឿងគោលគំនិតគឺខ្លាចតែសង្គមមិនច្របូកច្របល់គោលបំណងនៅត្រង់ឆ្លៀតឱកាសបន្លំចាប់ត្រីស្នាដៃគឺបង្កើតបញ្ហាប្រឌិតរឿងមើលពីខាងក្រៅថាជាការងាយតែចង់សម្រេចគោលបំណងរបស់ខ្លួនដោយប្រឌិតរឿងពិតជាលំបាកណាស់ការប្រឌិតរឿងតាមក្រឡុកកលៀតគៀនកោះបើបានសម្រេចអាចសប្បាយបានមួយពេលដែរតែលទ្ធផលនៃការប្រឌិតរឿងបែបនេះគ្រាន់តែអាចធ្វើឲ្យគូសត្រូវរងគ្រោះរបស់ខ្លះតែប៉ុណ្ណោះហើយមិនប្រកាសថាមានប្រយោជន៍ចំពោះខ្លួននោះទេការប្រឌិតរឿងដែលមានគោលបំណងច្បាស់លាស់តែគ្មានផលប្រយោជន៍ចំពោះខ្លួនគឺមិនរាប់ថាជាល្បិចនោះទេសុភាសិតមួយសរសេរថារឿងប្រឌិតត្រូវបញ្ចប់ត្រឹមអ្នកចេះដឹងបានន័យថារឿងប្រឌិតដែលគ្មានផែនការរៀបចំច្បាស់លាស់ល្អល្អន់និងប្រកបទៅដោយការប្រែប្រួលទេនោះពិតជាកិច្ចបំផុតពីក្រសែភ្នែករបស់អ្នកចេះបានទេដូច្នេះគួរនិយាយថារឿងប្រឌិតគឺបង្កើតដោយសារស្នាដៃរបស់អ្នកចេះទៅត្រឹមត្រូវជាងបង្កើតបញ្ហាបានន័យថាផ្អែកទៅលើរឿងអ្វីមួយដែលមានស្រាប់ហើយពង្រីកការខុសនឹងត្រូវឲ្យកាន់តែធំធេងឡើងតែអ្វីដែលចង់និយាយនៅក្នុងល្បិចកលនេះគឺមិនចាំបាច់ផ្អែកលើបញ្ហាដែលមានពិតឬយោងលើមូលដ្ឋានអ្វីទាំងអស់ដែលអាចបង្កើតបញ្ហាបាននោះទេឧទាហរណ៍ការសម្ដែងហ៊ីតុកតាមើលពីខាងក្រោមឆាកទៅដូចជានៅក្រោយវាំងននបង្កប់ទៅដោយកងទ័ពរាប់ពាន់សេះរាប់ម៉ឺនដល់ទីនឹងនួនខ្វាក់មានតែមនុស្ស2នាក់និងរូបតុក្កតាមួយចំនួននឹងខ្សែទីតែប៉ុណ្ណោះរឿងប្រដិតការពិតគឺគួរឲ្យភ័យខ្លាចជាងអ្វីទាំងអស់វាគ្មានរូបតែអាចមើលឃើញវាគ្មានសមោតែអាចជួបប្រទះខុសឬត្រូវត្រូវចេញតែពីមាត់សំអាងទៅលើសម្ដីតែប៉ុណ្ណឹងណាត់ប៉ុណ្ណោះអាចឲ្យមនុស្សមើលស្រាលជីវិតបានអ្នកខ្លាហានអាចដោះអាវក្រោះចេញពីខ្លួនក្នុងក្បួនយុទ្ធសាស្ត្របាននិយាយថាវាសត្រូវដែលប្រើរឿងប្រដិតយ៉ាងប៉ិនប្រសប់មិនអាចឆ្លងកាត់ការប្រយុទ្ធក៏អាចឲ្យសត្រូវទម្លាក់អាវុធបានដែរនៅក្នុងប្រវត្តិសាស្ត្រមានភស្តុតាងជាច្រើនដែលបានបញ្ជាក់បង្ហាញពីរឿងនេះដូចជាសង្គ្រាមនៅអឺរ៉ុបក៏ធ្លាប់មានការប្រើប្រាស់ពាក្យប៉ិនប៉ិតដែលបានទម្លាយខ្សែការពារនៅម៉ាទីណូផងដែរបាននិយាយថាការបង្កើតបញ្ហាគឺធ្វើឲ្យសង្គមច្របូកច្របល់នោះមានន័យថាពីប្រដិតគឺជាប្រភពនៃការបង្កើតបញ្ហាតែម្ដងបើប្រដិតត្រូវចេះពិនិត្យមើលកលៈទេសៈត្រូវប្រដិតឲ្យសមហេតុផលនិងទៀមទារហ័សទៀតផងគឺមិនត្រូវប្រើពេលវេលាវែងអនឡាញនោះទេដែលមានន័យថាជឿឬមិនជឿអាចសាកល្បងចំពោះមុខស័ក្តិសិទ្ធឬមិនស័ក្តិសិទ្ធថ្ងៃក្រោយទើបដឹងដល់តែថ្ងៃក្រោយទំរំតែដឹងពិតយើងបានឆ្លងផុតសមុទ្រខ្លាចជាទេវតារួចស្រេចបាត់ទៅហើយឈិនស៊ីងអ៊ូខ្វាងពេលចាប់ផ្ដើមបំផុសចលនាតស៊ូបានប្រឌិតរឿងដែលប្រើប្រាស់រឿងខ្មោចព្រាយបិសាចទៅអូទាញទឹកចិត្តប្រជារាស្ត្រគេបានយកក្រណាត់ដែលសរសេរថាស្ដេចឈិនស៊ីងញាត់ចូលទៅក្នុងពោះត្រីថាជារឿងព្រំលិខិតបានចាត់មនុស្សឲ្យខ្លែងធ្វើជាខ្មោចពាក់កណ្ដាលត្រៀតដាស្រ័យថាមហាក្សត្ររុងរឿងស្ដេចឈិនស៊ីងអស្ចារ្យដែលមូលហេតុនេះអូទាញប្រជារាស្ត្រដែលជឿអបិយជំនឿបានយ៉ាងច្រើនឲ្យចូលរួមក្នុងចលនានេះចំណែកលីវប៉ាងបានប្រឌិតរឿងដែលនិយាយថាបានសម្លាប់ស្ដេចសហើយតាំងខ្លួនជាស្ដេចក្រហមនិងនិយាយថែមទៀតថាខ្លួនមានឈាមជ័រជាស្ដេចទៀតផងដោយវិធីនេះក៏បោកប្រាស់ប្រជារាស្ត្រទាំងនោះឲ្យជឿជាក់ទាំងងងឹតងងល់
សន្សំកម្លាំងបានធំធាត់ហើយក៏លោតផ្លែតពីមនុស្សម្នាក់ដែលចំណូលរឿងស្រីស្រាហើយគ្មានទីពឹងឡើងផ្លែតអង្គុយលើលាករាជបល្ល័ង្កតែម្ដងបើពិនិត្យមើលតាមសាច់រឿងគ្មានអ្វីដែលគួរឲ្យសង្ស័យទេថាលាវប៉ាំងបានធំធាត់ដោយសារតែផ្ដើមចេញពីការប្រតិរឿងតែប៉ុណ្ណោះពួកគេចេះប្រើប្រាស់តាមពេលវេលានិងទំនៀមទម្លាប់នៅពេលនោះតែបើមកនិយាយនឹងអនុវត្តនៅពេលបច្ចុប្បន្នវិញបើគេមិនសាច់រយះមាត់ឬបញ្ជូនទៅមន្ទីរពេទ្យឈ្មោះទីទៅពីចម្លែកតែនៅពេលនោះពួកគេបានឆ្លងសមុទ្ររួចផុតទៅហើយហេតុនេះត្រូវដឹងថារឿងប្រដិតត្រូវមើលកលៈទេសៈបើគ្មានជំនាញឬចំណេះដឹងមិនគួរប្រថុយអនុវត្តនោះទេគ្មានតែអាចបង្កើតឲ្យមានមានរឿងមួយទៀតអាចនិយាយថាពីមុនមកកម្របានជួបឥឡូវមិនដែរប្រទះរឿងនោះគឺនាងសម័យចាងគួចាងយីរៀនបានយុទ្ធវិធីរៀបត្បាតមួយគម្ពីបានបបួលគ្នាគ្នាមួយចំនួនរត់ទៅនគរឆដើម្បីស្វែងរកលៀបសក្ការៈដោយមិនអាចរកសារិយៈចូលកស្ដឆបានក៏ត្រូវរួមនៅទាំងប្រដាប់ប្រដួសជីវភាពចាប់យើងពេកក្រៃអ្នកដែលរត់ទៅជាមួយទ្រាំលែងបានតទៅទៀតហើយរអ៊ូថាចង់ត្រឡប់ទៅផ្ទះវិញឃើញបែបនេះចាងយីក៏និយាយទៅកាន់ពួកគេពួកឯងគ្រប់គ្នាព្រោះតែគ្មានអ្វីសោយសុខទៅចង់ត្រឡប់ទៅផ្ទះវិញមែនទេរឿងនេះពួកឯងទុកចិត្តចុះកុំបារម្ភអីគឺគ្មានបញ្ហាអ្វីទាំងអស់តែទ្រាំប៉ុណ្ណាថ្ងៃទៀតទៅមិនមែនយើងមិនមែនយើងនិយាយអួតទេក្រោយពេលដែលយើងបានជួបស្ដេចឆោហើយទីនេះថាពួកឯងពិតជាមិនខ្វះស៊ីមិនខ្វះផឹកនោះទេបើមិនដូចពីយើងទៅនេះទេវីថ្មីមុខយើងអត់បាក់តាមសបាយចុះពេលនឹងស្ដេចឆោកំពុងពេញប្រតិស្នំពីររូបម្នាក់គឺណានហើយម្នាក់ទៀតគឺចិនស៊ីវថ្ងៃមួយចាងយីបានឱកាសកោស្ដេចឆោតែព្រះអង្គមិនពេញប្រតិនឹងគេតតទៅសោះចាងយីទូលទូព្រះមង្គមមកដល់ទីនេះយូរណាស់ដែរហើយព្រះអង្គមិនប្រទានកិច្ចការអ្វីតិចតួចដល់ទូព្រះមង្គមសោះប្រសិនបើព្រះអង្គពិតជាមិនពេញប្រតិចំពោះទូព្រះមង្គមមែនសូមព្រះរាជអនុញ្ញាតឲ្យទូព្រះមង្គមចាកចេញពីទីនេះទៅទូព្រះមង្គមនឹងទៅនគរជិនជើងសាកមើលក្រែងទីនោះមានឱកាសល្អណាស់តាមចិត្តឯងចុះស្ដេចឆោបនឲ្យតែគេចាកចេញកាន់តែឆាប់កាន់តែល្អក៏ឆ្លើយយល់ព្រមភ្លាមតែម្ដងពិតហើយទូបីនៅទីនោះមានឱកាសក៏គ្មានអត់ឬគ្មានឱកាសក្តីទូព្រះមង្គមត្រូវតែវិលត្រឡប់មកវិញម្ដងទៀតតើព្រះអង្គត្រូវការរបស់អ្វីពីនគរជិនខ្លះដែរឬទេឧទាហរណ៍របស់ពិសេសនៅទីនោះពេលត្រឡប់មកវិញទូព្រះមង្គមនឹងយកមកថ្វាយតែម្ដងស្ដេចឆោតតមើលទៅលើដោយមិនសប្បាយប្រទេសមានព្រះបន្ទូលតបវិញយ៉ាងសោះក្រោះមានប្រាក់កែវកងស្នែងខ្ទីងភ្លុកដំរីនគរយើងមានមិនខ្វះចំពោះរបស់នគរជិនគ្មានអ្វីគួរចាប់អារម្មណ៍ទេព្រះអង្គពិតជាមិនចាប់ប្រទេសស្រីរូបស្រស់នៅទីនោះមែនឬសំដីមួយម៉ាត់នេះដូចចរន្តអគ្គិសនីឆក់អារម្មណ៍ស្ដេចឆោព្រាមព្រះភ័ក្ត្រដ៏តាំងណានស្រាប់តែធូរខ្សោយមកវិញព្រះនេត្រាទាំងគូបញ្ចេញពន្លឺភ្ញាក់សួរថាម៉េចឯងនិយាយថាម៉េចហ្នឹងទូព្រះមង្គមនិយាយពីនារីរូបស្រស់នៅនគរជិនចាងយីសម្រួលរឹតធ្វើដូចជាត្រង់ត្រូវថែមទាំងបរិយាយដូចឆ្កាដៃឆ្កាជើងនឹងធ្វើភ្នែកទៀតផងអើពិតជាពិបាកពណ៌នាស្អាតអស្ចារ្យនារីនៅនគរជិននគរជិនដ៏សម្បូរនារីម្នាក់ណាដែលថាមិនស្អាតដូចទេពអប្សរនោះមុខឡើងក្រហមសាច់សរលោងរលីងដូចពងមន់បោសក់ខ្មៅភ្លឺរលើបដំណាក់ដូចគេណរៃសំលេងពីរោះជាងរៃកណ្ដឹងមាសទៅទៀត
បើបដូរនឹងផ្កាផ្កាពិតជារស់រាយបើគូនឹងព្រះច័ន្ទច័ន្ទនឹងអភិស្មីស្អាតពិតជាស្អាតព្រះនេះបាឈរវល់វល់ទៅដៃរៀបរាប់របស់ចាងយីសំបីតែមាត់ក៏បាត់លែងចិត្តទៅហើយរួចមានព្រះបន្ទូលថាត្រូវត្រូវពិតជាត្រូវនគរយើងជានំមន់ចង់កាត់មាត់ញោមយើងក៏មិនធ្លាប់ជួបប្រទេសក្មេងស្រីនគរជីនដែរគុំតែបានឯងរំលឹកគុំអីយើងពិតជាភ្លេចឲ្យឆឹងតែម្ដងបើអញ្ចឹងឯងប្រញាប់ទៅធ្វើការនេះទៅទៅនាំផលិតផលពិសេសទាំងនោះត្រឡប់មកឲ្យយើងកំខានក៏ប៉ុន្តែចាំបាច់និយាយស្អីរឿងលុយកាក់ចាំបាច់ត្រូវតែប្រាហើយតែឆក៏ប្រទានប្រាក់ជាច្រើនឲ្យទៅចាងយីហើយបញ្ជាក់ថាប្រញាប់ទៅបំពេញកិច្ចការនេះឲ្យរហ័សរហួនចាងយីក៏មានចេតនាផ្សព្វផ្សាយរឿងនេះក៏លេចឮដល់ស្នងណានហើយនឹងចិនស៊ីអ្នកទាំងពីរឮដំណឹងនេះព្រួយបារម្ភជាខ្លាំងក៏ប្រញាប់ចាត់មនុស្សឲ្យទៅតាក់ទងជាមួយចាងយីដោយប្រាប់ថាពួកខ្ញុំឮថាលោកម្ចាស់បានទទួលបញ្ជាពីព្រះអង្គទៅទិញដំណែងពិសេសនៅនគរជីនទើបស្កាត់មកជួបដើម្បីជឿនសហួយខ្លះទៅក្រាន់ធ្វើដំណើរតាមផ្លូវហេតុនេះចាងយីក៏ក្បៀសបានមួយចំនួនទៀតថ្ងៃនេះដល់ពេលត្រូវលាស្ដេចឆោចេញដំណើរហើយតែចាងយីធ្វើរឹកទីដូចជាមិនដាច់អាឡ័យសោះទូលថាទូប្រវង្គមទៅនគរជីនលើកនេះផ្លូវវែងឆ្ងាយណាស់ដំណើរក៏មិនសូវស្រួលដែរមិនដឹងថាថ្ងៃណាទើបអាចត្រឡប់មកវិញទេហើយនេះសូមព្រះអង្គព្រះមេត្តាប្រទានស្រាដល់ទូប្រវង្គម2-3កែវគ្រាន់ជាការលើកទឹកចិត្តបានស្ដេចឆោហៅអ្នកបម្រើចាក់ស្រាឲ្យយ៉ាងរួសរាន់ចាងយីផឹកអស់ជាច្រើនកែវមកឡើងក្រហមជាប្រការនោះក៏ធ្វើរឹកធ្វើពីថ្វាយបង្គំស្ដេចឆោរួចស្នើសុំម្ដងទៀតទីនេះគ្មាននរណាហ៊ានសុំការយោគយល់ពីព្រះអង្គទេសូមព្រះអង្គព្រះប្រទានអ្នកដែលចិត្តដាច់បំផុតជូនស្រាដល់ទូព្រះបង្គំខ្លះទៀតជាការលើកទឹកចិត្តឲ្យកាន់តែក្លៀវក្លាល្អល្អគ្មានបញ្ហាឲ្យតែឯងឆាប់បញ្ចប់ភារកិច្ចទៅបានហើយដោយយល់មុខតំណែងពិសេសស្ដេចឆក៏បានហៅស្នំជាទីចលាញ់ទាំងពីរឲ្យចេញមកចាក់ស្រាជូនដំណើរចាងយីគ្រាន់តែក្លែងឃើញភ្នាក់ស្នំទាំងពីរសំបីតែស្រាក៏ចាងយីលែងហ៊ានផឹកដែរក្រឹបលុតជង្គង់មុខស្ដេចឆក្រាបក្បាលបាត់ដៃឲ្យទូលទូប្រាប់បង្គំសំតែស្លាប់សូមព្រះអង្គសម្លាប់ទូប្រាប់បង្គំចោះព្រោះបានបោកប្រាស់ព្រះអង្គរឿងស្អីទៅស្ដេចឆភ្នាក់ក្រញ៉ាងទូប្រាប់បង្គំដើរមួយចំហៀងផែនដីទៅហើយមិនដែលឃើញស្រីណាស្រស់ស្អាតដូចស្នំទាំងពីររបស់ព្រះអង្គទេពីមុនទូប្រាប់បង្គំបានសន្យាថាទៅទិញទំនិញពិសេសនៅនគរជីនថ្វាយព្រះអង្គដោយហេតុមិនដែលបានឃើញស្នំទាំងពីរឥឡូវបានឃើញហើយយល់ថាគឺជាការបោកប្រាស់ព្រះអង្គដូច្នេះទូប្រាប់បង្គំសន្យាស្លាប់ឬនិយាយបែបនេះទើបស្ដេចឆោបន្ទូខ្យល់ឲ្យមានព្រះរាជបន្ទូលទៅកាន់ចាងយីថាយើងស្មានតែរឿងស្អីបើអញ្ចឹងឯងមិនបាច់ចេញដំណើរទេហើយក៏មិនចាំបាច់បន្ទោសខ្លួនឯងដែរយើងក៏ដឹងដែរថានៅក្រោមមីលើដីនេះពិតជាគ្មាននារីណាដែលស្អាតស្មើស្នំរបស់យើងទាំងពីរនេះទេមែនឬទេហើយក៏ញាក់ភ្នែកដាក់ស្នំទាំងពីរណានហើយនឹងជីនស៊ីនក៏មិនភ្នែកសងវិញដែរដោយបញ្ចេញសោសាំ